ូខេសោះសុំ2ម៉ោយអរគុណបងទៅប្លែមករួយអត់ចូលចាក់បាត់ហេគីមករួយតើតែបើកតាណាតើឯងអាឆ្វេងមួយឆ្វេងអាឆ្វេងនេះណាបាទឆ្វេងអូខេយកទៅមុនទៅ